ប៉ោះនគរបាលរដ្ឋបាលអូបៃកអំខុតក្លួនជនសង្ស័យ2នាក់ពាក់ព័ន្ធករណីឆក់ទូរសាពដៃសហការឧបឋមដៃក្រុមហ៊ុនសេងអៃដេកកដេស្ម័នធ្វើឲ្យក ਿਹ ឋានរបស់លោកអ្នករុណៅមានសុភមង្គលនឹងតនសម័យកម្លាំងប៉ោះនគរបាលរដ្ឋបាលអូបៃកអំខុតក្លួនជនសង្ស័យ2នាក់ករណីឆក់ទូរសាពដៃនៅចំណុចតាមផ្លូវណតព្រីតភូមិអូគីដេសង្កាត់អូបៃកអំខណ្ឌសែនសុខរាជធានីភ្នំពេញ កាលពីថ្ងៃទី18ខែមីនាឆ្នាំ2020វេលាម៉ោង20:40នាទីបង្កឡើងដោយជនសង្ស័យ3នាក់កិច្ចក្លួនម្នាក់ឈ្មោះមីតាមរបាយការណ៍បានឲ្យដឹងថាជនសង្ស័យ2នាក់រួមមាន1ឈ្មោះហេងដារ៉ូភេទប្រុសអាយុ22ឆ្នាំជនជាតិខ្មែរមុខរបរគ្មានស្នាក់នៅភូមិមွာសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញ2ឈ្មោះអ៊ីតូឡា ភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរមុខរបរគ្មានស្នាក់នៅផ្ទះលេខ63ផ្លូវបេតុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនរងគ្រោះឈ្មោះជាសុជាតិភេទស្រីអាយុ21ឆ្នាំជនជាតិខ្មែរមុខរបរបុគ្គលិកក្រុមហ៊ុនឯកជនស្នាក់នៅបទទប់ជួលភូមិបឹងសាឡាងសង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញសំភារៈបន្សល់ទុកមាន ទូរស័ព្ទដៃមួយគ្រឿងម៉ាក iPhone ប្រកល់ឲ្យជុនរងគ្រោះវិញម៉ូតូ២គ្រឿង1ម៉ូតូម៉ាកស្មាស់ពកខ្មៅពាក់ស្លាកលេខភ្នំពេញ 1BL 5284 2ម៉ូតូម៉ាក Icon ពអសលាយលឿងពាក់ស្លាកលេខភ្នំពេញ 1BK 6191របស់ជុនសំសៃ បច្ចុប្បន្នជន់សង្ស័យកំពុងខតខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌសានសុកដើម្បីអនុវត្តតាមនីតិវិធីសហការឧបធម្មដោយក្រុមហ៊ុនសេងអាយដេកកដេស្ម័នធ្វើឲ្យក ਿਹ ដ្ឋានរបស់លោកអ្នករុ្នេះមានសុភមង្គលក្នុងទនសម័យ